He's my sister នេះទម្រង់ក្នុងការនិយាយនាងគឺជាប្អូនស្រីរបស់ខ្ញុំ He's my brother គាត់គឺជាបងប្រុសរបស់ខ្ញុំ I'm from Cambodia ឃើញទេ I'm from Cambodia ខ្ញុំមកពីប្រទេសកម្ពុជាអញ្ចឹងគេប្រើទម្រង់ short form នេះគឺសម្រាប់ in speech ណាក្នុងការនិយាយ in speech of conversation ក្នុងការនិយាយបែបសន្ទនាគេប្រើពាក្យទម្រង់ខ្លីទាំងអស់ហ្នឹងបាទអូខេសួស្តីបងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកកន្លឹះណាពូកែវេយ្យាករណ៍ថ្នាក់ដំបូងពួកនេះជា clear ឬក៏ជាកន្លឹះមួយសម្រាប់បងប្អូនអ្នកដែលគាត់សិក្សានៅវេយ្យាករណ៍ភាសាអង់គ្លេសថ្នាក់ដំបូងគឺគាត់ត្រូវចេះពីព្រោះហ្នឹងវាមានសារៈសំខាន់ណាស់តើយើងត្រូវរៀនអំពីវេយ្យាករណ៍ថ្នាក់ដំបូងមានអីខ្លះដូចពាក្យ It's a beautiful day ថ្ងៃហ្នឹងល្អមែនតើIt isn't very warm today ថ្ងៃហ្នឹងគឺថាអាកាសធាតុហ្នឹងវាអត់សូវក្តៅល្មមណាវាអត់សូវក្តៅខ្លាំង very warm មានន័យថាអ៊ុនណាវាអត់សូវអ៊ុនហ្មងទេវាអាចក្តៅដែរណាបងប្អូនបាទ It usually hot here អូអាហ្នឹងជាធម្មតាក្តៅ It usually hot here អញ្ចឹងបងប្អូននឹងរៀនថាការប្រើប្រាស់នេះគ្រាន់តែបងប្អូនឃើញក្បាលឬក៏ thumbnail នេះមកបងប្អូនដឹងថាអាហ្នឹងច្បាស់ជាពាក្យមួយដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ verb to be ហើយ verb to be វាជាពាក្យមួយដែលយើងប្រើញឹកញាប់ហើយជា clear មួយដែលយើងប្រើប្រចាំថ្ងៃហើយវាពាក់ព័ន្ធជាមួយនឹងវេយ្យាករណ៍ថ្នាក់ដំបូងដែលកន្លឹះដែលបងប្អូនត្រូវចងចាំតែម្ដងបាទតោះយើងមករៀនចឹង present simple នេះវាយើងរៀនច្រើនតែចំណុចនេះខ្ញុំយកវាមាន I am និង am not ដែលជាប្រភេទនៃ present simple ដែរប្រើក្នុងលក្ខខណ្ឌ verb to be បាទតោះបងប្អូនមកមើលឧទាហរណ៍មិនឧទាហរណ៍ទេណា Here are some example of be in the present simple អញ្ចឹងប្រែថាម៉េចនេះណែឬក៏ខាងក្រោមនេះគឺជាឧទាហរណ៍មួយចំនួននៃការប្រើប្រាស់ to be មាន am is are នៅក្នុង present ហ្នឹងនៅក្នុង present simple នៅក្នុងប្រយោគ present simple អញ្ចឹង am is are បាទឧទាហរណ៍ថា This is my brother he's 10 years old This is my brother he's 10 years old នេះគឺជាបងប្រុសរបស់ខ្ញុំគាត់នឹងមានអាយុ10ឆ្នាំហើយណាចុះបងប្អូនឃើញពាក្យ is ទេ this is នេះគឺជាប្រយោគ present simple ដែលជាប្រភេទនៃ verb to be ហើយ his នេះក៏ជា verb to be ដែរគេ say short form ទម្រង់ខ្លីអញ្ចឹងនេះគឺជាបងប្រុសរបស់ខ្ញុំ This is my brother he's 10 years old គាត់នឹងមានអាយុ10ឆ្នាំបាទ I'm a student these are my books ណា I'm a student these are my books ខ្ញុំគឺជាសិស្សទាំងនេះគឺជាសៀវភៅរបស់ខ្ញុំ These are my books អញ្ចឹងបងប្អូនឃើញ to be am ណា am a student ខ្ញុំគឺជាសិស្ស These are my book នេះគឺជាទាំងនេះគឺជាសៀវភៅរបស់ខ្ញុំបាទតោះ They aren't at home they're at theater ណា They aren't at home they're at theaterពួកគេមិននៅផ្ទះទេ They aren't at home ពួកគេអត់នៅផ្ទះទេ They at theater ពួកគេនៅឯរោងភាពយន្តទៅមើលកុនបាទអីបាទចឹងបងប្អូនឃើញ to be ទេ aren't ណា are អានេះគឺជាទម្រង់ short form មកពាក្យ they are អានេះ they aren't មកពាក្យ they are not ណាបាទពួកគេអត់នៅផ្ទះទេពួកគេនៅឯរោងភាពយន្តនៅរោងកុនណោះបាទចឹង we form the present simple of be like this ណា we form the present simple of be like this មានន័យថាយើងបង្កើតទម្រង់ណា we form យើងបង្កើតទម្រង់ present simple នៃ verb to be ហ្នឹងគឺក្នុងទម្រង់ដូចនេះ like this ដូចនេះបាទណា we form the present simple of be like this បាទដូចនេះចឹង positive បងប្អូនឃើញមានទម្រង់ស្រេចខ្ញុំដាក់ឲ្យស្រេចចឹង singular គឺមាន short form plural មាន short form សម្រាប់ positive គេប្រើបែប I am នេះគឺជាទម្រង់ singular positive នៅពេលដែលយើងប្រើ short form am ណា am
am មកពាក្យ I am ណាតែគេសេ short form am អញ្ចឹងទៅ plural we are are ហ្នឹងគឺប្រើជាមួយនឹង plural ណា we are អញ្ចឹងវាទៅជា we'reហ្នឹងគឺជា short form របស់វាគេសេ short form បើយើងសេទម្រង់វែងគឺ we are បើយើងសេ short form we're I am say short form am ណា you are say singular you are ប្រែតាអ្នកគឺជាអញ្ចឹងគេ say short form ទៅ your ហ្នឹងគឺទម្រង់ខ្លីមកពាក្យ you are plural ក៏ដូចគ្នានេះ you are your ដូចគ្នាពីរហ្នឹងគឺប្រែដូចគ្នាអានេះគ្នាឯងម្នាក់តែម្នាក់ឯង you are ហ្នឹងម្នាក់តែម្នាក់ដល់ពេល your ក៏ម្នាក់ដូចគ្នាដល់ពេល plural you are អ្នកទាំងអស់គ្នា you are ហ្នឹងអ្នកទាំងអស់គ្នា your គឺអ្នកទាំងអស់គ្នាបែរនេះគឺ say short form he she it ណា he she it គឺយើងប្រើ to be របស់វាគឺ is ណា he she it យើងប្រើ to be របស់វាគឺ is ដល់ពេល short form របស់វា his she's its ណា his she's its say short form គឺ he ហើយ apostrophe ហើយ s he she apostrophe ហើយ s its apostrophe ហើយ s មកអញ្ចឹងវាមកពាក្យ he she it ឬ he is she is it is នឹងឯងដល់ពេលយើងសេទម្រង់ខ្លី his she's its they are មកពាក្យ there តោះនេះបងប្អូនបាទតោះអូខេបងប្អូនមើលទម្រង់ negative ម្ដងទម្រង់ negative អញ្ចឹង I am not ស្មើពាក្យ I'm not ណា I am not ជា singular ហើយគេប្រើទម្រង់ negative គឺ I am not ដល់ពេលគេប្រើក្នុង short form I'm not ណា I'm not a student ខ្ញុំមិនមែនជាសិស្សទេឬក៏យើងនិយាយថា I am not student ខ្ញុំមិនជាសិស្សទេដល់ពេល plural we are not ស្មើពាក្យ we not ហ្នឹងពួកយើងមិនមែនជាអីគេទៅអានេះ we are not គឺដូចគ្នាប្រែដូចគ្នាប៉ុន្តែទម្រង់ short ទម្រង់របស់វាជា long form ហើយនិង short form ណាបងប្អូនបាទ you are not ណាអ្នកឯងមិនមែនជាអីស្មើពាក្យ you are not ឬក៏យើងសេដាក់ថា you aren't ក៏បានដែរ you aren't ឬក៏ you not ក៏បានដែរនេះដូចគ្នាដែរ you are not ទម្រង់វែងដល់ពេលទម្រង់ខ្លីរបស់វា you are not ឬក៏ you aren't ក៏បានដែរណាបានដូចគ្នាណា he she it is not ណាពួកគាត់មិនមែនជាអីចឹងទៅ he she it is not យើងប្រើ is not ឬក៏យើងប្រើជា short form ទម្រង់ខ្លី he she it isn't ណា he she it isn't ណាឬក៏ is not ខាងដើមទម្រង់វែងណាបាទ they are not យើងសេជាទម្រង់ខ្លី they aren't ឬក៏ they're not ឬក៏យើងប្រើពាក្យ they aren't ក៏បានដូចគ្នាណាបងប្អូនបាទតោះមកបន្តមកទៀត in speech we usually use the short form ណាមានន័យថាក្នុងការនិយាយគេប្រើប្រាស់ពាក្យទម្រង់ខ្លីក្នុងការនិយាយគឺជាធម្មតាយើងប្រើប្រាស់ short form ទម្រង់ខ្លីមិញ they not they aren't ណា I'm not ណា he isn't ចឹងទៅគេប្រើទម្រង់ក្នុងការនិយាយបាទឧទាហរណ៍ថា she's my sister នេះទម្រង់ក្នុងការនិយាយនាងគឺជាប្អូនស្រីរបស់ខ្ញុំ he's my brother គាត់គឺជាបងប្រុសរបស់ខ្ញុំ I'm from Cambodia ឃើញទេ I'm from Cambodia ខ្ញុំមកពីប្រទេសកម្ពុជាអញ្ចឹងគេប្រើទម្រង់ short form នេះគឺសម្រាប់ in speech ណាក្នុងការនិយាយ in speech or conversation ក្នុងការនិយាយបែបសន្ទនាគេប្រើពាក្យទម្រង់ខ្លីទាំងអស់ហ្នឹងបាទ we use ឥឡូវការប្រើប្រាស់ម្ដងទី1 to say who we are ទី1គឺការប្រើប្រាស់ verb to be ខាងដើមនេះគឺគេប្រើប្រាស់ដើម្បីនិយាយថា who we are តើពួកយើងជានរណាណាបាទឧទាហរណ៍ថា I'm Pronin and this is my friend Kutia from Thailand ណា I'm Pronin and this is my Kutia from Thailand ខ្ញុំគឺលោក Pronin ខ្ញុំឈ្មោះ Pronin ហើយនេះគឺជាមិត្តរបស់ខ្ញុំឈ្មោះ Kutia គាត់មកពីប្រទេសថៃណា I'm Pronin and this is my friend Kutia from Thailand បាទតោះនេះបាទទី2ចំណុចទី2គឺ to talk about the weather ចំណុចទី2គឺយើងប្រើប្រាស់
to be ហ្នឹងគឺដើម្បីនិយាយអំពីអាកាសធាតុដែរ It's cold today អូថ្ងៃនេះរងាណា It's cold today ថ្ងៃនេះរងាណាបាទទី3ណា to talk about the time ណាគេនិយាយពាក់ព័ន្ធជាមួយនឹងពេលវេលាណា to talk about the time គេនិយាយពាក់ព័ន្ធជាមួយនឹងពេលវេលាឧទាហរណ៍ថា it's 4:30 you are late ណា it's 4:30 you are late ឥឡូវដល់ម៉ោង4កន្លះហើយអ្នកឯងមកយឺតម៉េះណា it's 4:30 ម៉ោង4កន្លះហើយ you are late អ្នកឯងមកយឺតម៉េះฉะนั้นគន្លឹះក្នុងការប្រើប្រាស់ភាសាអង់គ្លេសថ្នាក់ដំបូងមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ